Thank you.
Thank you.
ព្រះករុណាមិនមានឡើយបើ
ញ្ញាជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាណជួនដែលប្រណិតពីណោយចូលទៅកាន់ព្រះណាត់ពីបានព្រះធម៌នេះជាធម៌ធ្វើឲ្យប្រជារំងាប់បាននៅព្រឹងតោកព្រឹងជាធម៌ដ៏អត់តាំងជាគុណញាណសត្វឲ្យចេញចាកសង្សារបានយឺតយូរឡើយទេហេតុ
ធម៌គឺអ្នកប្រាជ្ញចក្រាយមានអំបត្តិមានតាយោបុគ្គលជាតាមគាត់បៃតាំងគាត់បៃគ្រឿងបាក្នុងចិត្តនៃខ្លួនប្រតិមេសរណងអញ្ញាំងវត្តអតតតៃជាទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មមេសរណងវរមមានតែព្រះធម៌ជាម្ចាស់ជាទីទេរលឹកទៅប្រសាររបស់ខ្ញុំព្រះករុណាឯតេណសាយជាវៃជាណាព្រះយមែងកលែងសូមសេរីសួស្តីជាយមមន្តវល់ចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅព្រះសច្ចានេះអត់តមានគេណវិហានធម្មញ្ញចតុវិហានបរាំងខ្ញុំព្រះករុណាសូមវាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិនិងព្រះមុខលោកបរិយត្តិធម៌ដោយអវជ្ជកតអត់តាមគឺបងធម្មេយោអោធម្មខមៈតុតានមគ្គានសង្ឃោវិសុទ្ធោវេរតេកេណាយយោសន្តិនតិយោសាតមរាតតហៃណោមេហេតមាតិបាតោអនាសវោតំបញ្ញមាវិសំខេមព្រះអរិយសង្ឃបាទ
បាណោព្រះកវេតោសាព្រះសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មានរាភិយលោកប្រណិប័តហើយដោយប្របីគឺប្រណិប័តតាមបណ្ដោងព្រះនុពលលោកក៏ត្រាស់ថាព្រះជុំបណ្ដិបាណោព្រះកវេតោសាអញ្ញលិកាណៃយ៉ា
ញ្ញខេគឺដល់រើនៃពូចគឺបន់នៃសត្វៈលោករកខេតដតីក្រៃដែងជាមានមកភេមេសរណាំងអញ្ញាំងវាចោដតីជាទីបន្ទីរលាណៃខ្ញុំព្រះករុណាមិនមានឡើយសាំងឃោមេសរណាំងវរានមេត្តាព្រះសង្ឃជាម្ចាស់ជាទីបន្ទីរលាប្រសាររបស់ខ្ញុំព្រះករុណាអេតេណាសាយចវៃចេណាហោមតមេតេយមៀងកលៀងអត្តមបន្ទេហំសង្ឃេចតុវិធោតមាខ្ញុំព្រះករុណាសូមបងបងនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសមាធិសង្ឃនិងអរិយសង្ឃហើយអភិជ្ជាយត្តតតាមគឺបោសំទេយោបាទីតោទោសោទោអនាតើខ្ញុំព្រះករុណាធ្វើឲ្យព្រះព្រោះក្នុងព្រះសង្ឃជាម្ចាស់សង្ឃោធម្មតំតាំងសូមព្រះសង្ឃជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណាយោកាសកោដៃហេបេអាសម័យយ៉ាងអរង្ការោសោវតិលោអរានិខេតំកតោលោកតហេតាយាថាមេហោមេហាការណិកាសតាសង្ឃព្រះពុទ្ធជាទីបំទាបុណ្ណសាសតាព្រះអង្គត្រាណាធ្វើកសាងអកាលយុរតដោយប្រកាសអាចិញ្ញាធិយហុកិនគូបានត្រាជាសាភយុបតិគ្រូអានធ្វើកម្មជាកម្មរសត្វនេះក៏ថាគុំបានតោកយ៉ាងលំបាកប្រាណរូបរយោជន៍ក៏សំសាំខ្ញុំសូមអង្គេសាដែលប្រាថ្នាអង្គបានព្រះបង្កាណាសត្វនោះជាទីបំសំការរកសាំបើកាំបើកាទីសេនរាវាភក្យាងកែកតិជីវលោកកោណមោអវេជាតិកលតែសច្ចាណំបើខាងសេចណោនវរាសតាំងសង្ឃសាតែកត្លាប់បំរុចំណងកម្មជាគោលឲ្យមើលបោះអង្គដុលក្នុងភពដូចក្នុងភពធំហេតុបានខោជាយ៉ាងអស្ចារ្យកំព្រះបើតែតែសំចិត្តខ្ញុំសូមនមស្ការនៅធម៌ប្របីបិទ្ធវិសេសសំលោកឯងាកាត់បំនៃអវិជ្ជាគឺបណ្ដាច់កិលេសហើយគុណេហេយោសៃរៈសម្មាបិបញ្ញាវិមត្តញ្ញាណបព្ភូតៃហេយោតោទេតញ្ញានេនំទុសលាតិកានំកមរិយសង្ឃំសាន
នៈមេមីព្រះសង្ឃអន្តរាវៈមន្តរៈសុភាត្រង់បកដោយគុណសិលត្រង់គឺសម្មាបញ្ញាណិងវិមុតតាញាណកិលេសមាននៅអាត្មាជាបញ្ញាទេតាគុណត្រូវការយោសោយំអោនអំសេសៃដល់ព្រះអរិយបព្វគួជាបុត្រព្រះទោសគួជាមង្គលដល់សាមសាទអេជេវមអាចចន្ទសម្ណៃយ៉ាងអ្នកមាសមាណោរតនាយ៉ាងយ៉ាងបញ្ញាពិសោធន៍មិបុលាំអរាហន្តាសាទុភាវេញហន្តំតារាយោញោមតោណាមាសតាឬថាថាអំសេសៃបង្គំបុរទាំងបៃគុលលោកប្រយោគកាសោមបន្ទោបោសលឲ្យបានដល់យើងញោមណាបិញគុលសាភិរិយបុត្រសាសោមទូលាយសោមឲ្យខ្ញុំចាក់បងអាពមគុលទាំងបាយឲ្យជាចិត្តចាក់ដោយកម្មណអនុភាពញ្ញាទេជាប្រធានខំបញ្ញរស័យមានសុបត្តិសានគង់មានគោលដោយគុណអ្នកអាសកាប្រយោជន៍ណាប្រសើរគួរសូមអានិសង្ឃនោតបថាដល់ព្រះធម៌វត្តាមិចេតិយានសាបញ្ញសាមេសុបត្តិI'm so sorry.
គមសូមអើយបំណើឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកជនចូលឲ្យពិធីទៅមានសេចក្តីឡើងមកអត់អនុកាហង្កត្វាសិយង្គេធម្ម
ចិត្តឯការងស្មងស្មាដើម្បីទទួលត្រៃសារណគមក៏ដូចជាសិក្ខាបទនោះតទៅនិមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវេតោសម្មាទិយា
សិកាហបតិរិសាធុកង្កតវាអបមាទេអ្នកដែលចាក់កលំសមារដ្ឋេតំពេនអមេផនទេវិកាលហោជនីវិរមនីសិកាហបតិនសមាទិយាមេវិកាលហោជនីវិរមនីសិកាហបតិនសមាទិយាតតវេតិតវិសោកតសនៈមេលីចក្ខវិលេបណ្ឌធិរណមន្តតវិគូសតតហានាវេរមណីសិកខាបតិញសម្មាទិយាមេអញ្ញាគេតតវេតិតវិសោកតសនៈមេលីបណ្ឌធិរណមន្តតណវិគូសតតហានាเอระมะนิสัทธาปัตตังสัมมาทิฏฐิมิวิจาสยะนะมหาสยะนาวิระมะนิสิกะหาปัตตังสัมมาทิฏฐิมิวิจาสยะนะมหาสยะนาเอระมะนิสัทธาปัตตังสัมมาทิฏฐิมิHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
ីប្រគេនចំពោះព្រះសង្ឃបបិទ្ធិសង្ឃដល់ចម្រើនហើយបបិទ្ធិសង្ឃមិនតែទទួលយកI'm going to take one. And get me up on my own, by two and a half.
សលដែលយើងបានបូជានៅទានដល់ថ្លៃថ្លាវិសេសវិសាលនេះក៏អញ្ចឹងទីដោយអនុភាពនៃផលបុណ្យដែលយើងបានសន្សំដែលការថ្វាយបង្គំព្រះសមាទាននៅវិជ្ជសិលអពរសុខអភសិលនេះក៏ដូចជាមាននៅចំណាំដែលជាទានមកពេលនេះគឺដល់ពុទ្ធញាតិក្នុងសង្ឃាវត្តទាំងឡាយសូមបានចំណាយបុណ្យបានដល់នៅទីផុតទុកក៏ដូចជាញោមទាំងអស់សូមបានជាអបតិស័យជាវិច័យរួចចាក់ផុតទុកទាំងអស់គ្រប់រូបគ្រប់គ្នាសូមអនុមោទិនីពុទ្ធពរ4សម្បត្តិប្រៃចូលមានដល់ញោមញាតិប្រុសស្រីទាំងអស់ឲ្យបានសុខកាយសុខវិលាអនុមោទិនីតាមចិត្តទិដ្ឋបុណ្យដូចតទៅអតិចារវត្តសំខាអូបានទេវយៈធម្មិតោអូបាយចេខ្វះដែលរញ្ឆន្ទតេសង្ឃោបសមោសកោអចរានវត្តយានកាយោបថវងអតិសេសតិចតោអបេតវិញ្ញាណោនិរដ្ឋង្វកលង្ករំយៈថាតន្តេនគោវាលោកាហោបាចេនគោចរាំអេវំចរិចមជ្ឈាយោបាចេនិបាណេណានទានេតិយោទិយិកាអូទើឲ្យហើយអំពីលោកនេះរំលែងសម្រាប់ផលដល់អ្នកដែលចែកតាមទៅកាន់បរលោកហើយដូច្នោះឯអេចតានសាភិតានក៏បានអានព្រះពលិសម្ដេចចិត្តោសូមអត្តផលគឺផលជាទីគាត់ចិត្តដល់អ្នកប្រាថ្នាឲ្យតាមចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រុងរឿងគាត់ចិត្តសាទេគូរេនសង្កម្មាសុខតម្រែងក្រោយទាំងពួងចូលពេញដល់អ្នកចាំតោបានណារសយធាទុប្រចាំក្នុងថ្ងៃដល់5កាលបរិជោគរសយធាកំពុងសោតដោយខែមនីមានរស្មីដល់រងរឿងជាខែពិសេសអាចយ៉ាងសេចក្តីប្រាថ្នាទាំងពួងអើយសម្រាប់បានទុក្ខបតាចរិតទុក្ខាបយៈបតាចរិតវិយាសោកាបតាចរិតសោកាហោទុសាភិបិបាលិកោជាយន្តោគោតិយាមូលេសច្ចាណំនតិវត្តិកោអេវំវំវិជយោអហិជយសតិយមានកលេអបារាចតបាលង្កេសិសេបតវិភោគរេអភិសេកេសវពោធិអនាគតបន្តបមលទេសនាហេតាំងសម្យកលាំងសុខភាតាំងសហនិតាំងសុខណោសុខមតោចសយាធាំងប្រតិចារីសុភតេនាកាយកម្មានវេចាកម្មានបតិណានបតិណានមនោកម្មានបណៃទីទេបតិណានបតិណានិកាខ្វានដល់ផ្លាត់ទឹកនេះបតិអេទេសូមអរិយតាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀរោគទឹកសាជាសន្តានចូលក្នុងប្រពន្ធអប្រិនសាសចរិតចូលឲ្យបានសត្វថ្ងៃសាសនាមានផលធូរទៀតសាវិវនីកាតមកក្នុងលោកីទៀតប្រព្រឹត្តមានវាសនាខំរៀនសូត្រធម៌អាចុនសាសនាព្រះត្រង់មានបានយើងស្គាល់ផ្លូវដំណើរទៅកម្មាភិយជាទីសុខសេនសាលះបបាចាអន្តរសូមអរិយចិត្តតែជ្រះខ្លាក្នុងព្រះវត្តនាត្រៃនោះមកនេះជួជាផលសម្ដែងជួជាផលសម្ដែងជួជាផលសម្រាប់អរិយោទិនីធូបទៀនដែលខ្ញុំបានធ្វើហើយព្រះគុណហើយខ្ញុំសាយចាអត់ទៅផលនេះណាជូនអ្នកថាបីថាខ្ញុំជីតូននិងជីតាគ្រូអាចារ្យចាំតោធម្មញាបាត់គ្រប់នេះគុំមកជួបជុំតោគួរផ
Name it Eden Elm.